ប្រិមត្តជាទីមេត្រីស្របទៅនឹងថ្ងៃខួប73ឆ្នាំនៃការបង្កើតគណៈបកប្រជាជនកម្ពុជានេះផងដែរយើងចាប់អារម្មណ៍នៅឯស្រុកជើងព្រៃនៅខាងខេត្តកំពង់ចាមឯនោះវិញសមាជិកសមាជិកាក៏បានរៀបចំពិធីអបអរសាទរមីទិញខួបលើកទី73នៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាឯកឧត្តមបណ្ឌិតម៉ាឈឿនសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាតំណាងរាជមណ្ឌលកំពង់ចាមនិងជាប្រធានក្រុមការងារថ្នាក់កណ្ដាលគណៈបកប្រជាជនកម្ពុជាចុះជួយស្រុកជើងព្រៃខេត្តកំពង់ចាមនិងលោកជំទាវអុកម៉ាលីបានអញ្ជើញជាអធិបតីភាពក្នុងពិធីអបអរសាទរខួបអនុស្សាវរីយ៍លើកទី73ខួបកំណើតគណៈបកប្រជាជនកម្ពុជានៅស្រុកជើងព្រៃខេត្តកំពង់ចាមដោយមានការចូលរួមពីសមាជិកគណៈបកប្រជាជនកម្ពុជាស្រុកចំនួនជាង400នាក់នៅថ្ងៃទី28ខែមិថុនាឆ្នាំ2024នេះលោកឆៃវ៉ាន់ស៊ីប្រធានគណៈកម្មាធិការបកស្រុកជើងព្រៃបានឡើងអានសន្និកថារបស់សម្ដេចអគ្គមហាសេនាបកដីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាក្នុងពិធីមីទិញរំលឹកខួបទី73ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជា28មិថុនា1951 28មិថុនា2024នេះថានៅថ្ងៃទី28ខែមិថុនាឆ្នាំ2024នេះជាថ្ងៃគម្រប់ខួប73ឆ្នាំនៃការបង្កើតគណៈបកប្រជាជនកម្ពុជាដែលមានឈ្មោះដើមថាបកប្រជាជនបដិវត្តន៍ខ្មែរមានប្រភពពីចលនាតស៊ូរបស់ប្រជាជនកម្ពុជាប្រឆាំងពួកអាណានិគមនិយមដើម្បីឯករាជ្យជាតិចាប់ពីថ្ងៃបដិសន្ធិមកគណៈបកប្រជាជនកម្ពុជាបានប្រកាន់ខ្ជាប់នូវគោលបំណងនិងឧត្តមគតិរបស់ខ្លួនក្នុងការបម្រើបពុះដល់ឧត្តមបំផុតរបស់ជាតិនិងប្រជាជនឆ្លងកាត់ដំណាក់កាលធំធំរបស់ប្រទេសជាតិប្រកបដោយវីរភាពគឺការតស៊ូប្រយុទ្ធដើម្បីឯករាជ្យជាតិការការពារឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដីការតស៊ូរំដោះជាតិការសង្គ្រោះជាតិពីរបស់បល័យពូសាការការពារស្ដារនិងកសាងប្រទេសឡើងវិញនិងការថែរក្សាសន្តិភាពប្រឆាំងបដិវត្តពណ៌និងការអភិវឌ្ឍនៅក្នុងឱកាសនោះផងដែរឯកឧត្តមបណ្ឌិតម៉ាឈឿនបានថ្លែងអបអរសាទរនិងស្វាគមន៍ថាយើងជួបជុំគ្នាប្រពៃពិធីដ៏ឧឡារិកនេះឡើងក្នុងស្មារតីគោរពដឹងគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះបុព្វការីជនឋានៈដឹកនាំសមាជិកសមាជិកាគណៈបកយុទ្ធជនយុទ្ធនារីនិងអ្នកស្នេហាជាតិគ្រប់ចំនួនដែលបានតស៊ូពុះពារធ្វើពលកម្មយ៉ាងធំធេងដើម្បីប្រទេសជាតិនៅគ្រប់ដំណាក់កាលដែលធ្វើឲ្យកម្ពុជាស្ថិតស្ថេរគង់វង្សនិងមានអ្វីៗនៅថ្ងៃនេះយើងទាំងអស់គ្នាចងចាំជានិច្ចនៅវីរភាពដ៏ថ្លៃថ្លាហើយប្រាជ្ញាយកអស់កម្លាំងកាយចិត្តបន្តថែរក្សារាល់សមិទ្ធផលរបស់ជាតិឲ្យបានគង់វង្សឋិតថេរជារៀងរហូតហើយឯកឧត្តមក៏បានបញ្ជាក់ផងដែរថាខួបអនុស្សាវរីយ៍នៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជានៅក្នុងឆ្នាំនេះក៏បានប្រព្រឹត្តឡើងក្នុងបរិការដែលកម្ពុជាសម្រេចបានសមិទ្ធផលធំធំថ្មីថ្មីថែមទៀតលើគ្រប់វិស័យនិងបន្តពីការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី5និងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សាក្រុងស្រុកខណ្ឌអាណត្តិទី4ដែលបានប្រព្រឹត្តទៅដោយជោគជ័យនៅដើមឆ្នាំ2024មកនេះឯកឧត្តមបណ្ឌិតម៉ាឈឿននៅបានគូបញ្ជាក់ទៀតថាគណៈបកប្រជាជនកម្ពុជាជាគណៈបកដែលមានភាពចាស់ទុំខាងនយោបាយជាគណៈបកដែលបានរំដោះជាតិពីរបបបដិពុសានិងបាននាំយកនៅសុខសន្តិភាពហើយនឹងការអភិវឌ្ឍពេញលេញជូនប្រទេសជាតិនិងប្រជាជនកម្ពុជាឯកឧត្តមបានបន្តទៀតថាគណៈបកប្រជាជនកម្ពុជាបានដឹកនាំប្រទេសជាតិចាប់តាំងពីថ្ងៃជ័យជំនះ7មករាដោយកសាងការពារនិងអភិវឌ្ឍប្រទេសជាតិបានរីកចម្រើនជាលំដាប់ពិសេសបាននាំយកនៅសន្តិភាពពេញបរិបូរណ៍តាមរយៈនយោបាយឆ្នះឆ្នះរបស់សម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈបកប្រជាជនកម្ពុជាជាស្ថាបនិកនិងប្រតិបត្តិករនៃនយោបាយឆ្នះឆ្នះធ្វើឲ្យប្រជាពលរដ្ឋនៅទូទាំងប្រទេសរស់នៅមានភាពសុខសាន្តនិងមានជីវភាពធូរធារ